ុំសោចមួយទៅលោកអើយលោកអញ្ចឡាត់តបដាក់រត់ក្រំពេញទីក្រុងពជាប្រដ្ឋអត់មានព្រឺរោមអត់មានភ័យខ្លាចផងគ្រាន់តែគេយកផ្កាហើយនឹងទឹកសុទ្ធមកដបឲ្យកម្លាំងបដាប់អាវុធកងកម្លាំងទាហានបែជារដ្ឋាភិបាលហ៊ុនសែនចោតគេថាញុះញង់បកកអំពើហិង្សាចង់ធ្វើរដ្ឋប្រហារចង់ធ្វើរដ្ឋប្រហារណាណីយេបកកែអារឿងចោតគេហ្មងអើយក៏ខ្លាចខ្លាចហ្នឹងលោកហ៊ុនសែនអើយត្រឡប់មានណៃកប់ពពកអាដល់មានមកខ្លាចខ្លាចផ្កាហើយនឹងទឹកសុទ្ធអើយអស់ទាល់ក៏ទៅមនុស្សយើងមានថ្ងៃណាមនុស្សយើងមានថ្ងៃណាបងម៉ែណាចឹងមកថា